ជាមួយទៅនឹងឌីប្រាំនៅជាស្ថានស៊ីអូស្ទីស្ទូតនឹងប៉ុន្តែបន្ទាប់ពីខ្ញុំបានសិក្សានៅជាស្ថានស៊ីអូម្ដងពេលលើប្រហែលជាបានដូចជាជិតមួយខែអីបាទខ្ញុំគិតថាសាលានឹងគឺនៅពេលដែលខ្ញុំចោះឈ្មោះហើយគឺដូចជាមិនខុសម្ដងឡើយដោយសារថាសាលាគឺបានបណ្ដុះបណ្ដាលខ្ញុំផ្ទាល់ឲ្យក្លាយទៅជានិស្សិតម្នាក់ដែលមាននៅក្នុងកម្រិតច្បាស់លាស់តាក់ទងជាមួយទៅនឹងដូចជាការចំណាយការគ្រប់គ្រងពេលវេលាជាដើមបាទ